បាទសូមស្វាគមន៍មកកាត់វីដេអូថ្មីដែលថ្ងៃនេះយើងសិក្សាទៅលើ Chapter 3 School and Family មេរៀនទី3 Unit 3 School សាលារៀនអញ្ចឹងយើងចូលទៅដល់មេរៀនយើងតែម្ដងថ្ងៃនេះយើងសិក្សាដែលយើងសិក្សាទៅលើចំណុច A និង B A Look at the picture listen and repeat ក្រឡេកមើលរូបភាពស្ដាប់និងថាតាមចំណុច B Space word in the box with your partner ប្រកបពាក្យដែលគ្របប្រអប់ជាមួយនឹងដៃគូរបស់អ្នកយើង A យើងសិក្សាទៅលើ vocabulary វាមានពាក្យ small វាប្រែថាតូច big ធំ color ពណ៌ black ហើយនឹងប្រែថាពណ៌ខ្មៅ boardទូ blue ពណ៌ខៀវ cost អៅធំអញ្ចឹងយើងចូលទៅដល់សិក្សាចំណុច B spelling មកថាយើងប្រកបដោយពាក្យណាមួយដល់ please spell the word big ណាសូមប្រកបពាក្យ big អញ្ចឹង big I spell BIGC reading ប្រតិការអានអញ្ចឹង number 1 listen to your teacher and repeat ស្ដាប់គ្រូរបស់អ្នកហើយថាតាមចូលយកចូលទៅដល់អត្ថបទខ្លីរបស់យើង My name is Dara ដែលឈ្មោះរបស់ខ្ញុំគឺ Dara I am 10 years old and I am a student in grade 5ខ្ញុំមានអាយុ10ឆ្នាំហើយខ្ញុំគឺជាសិស្សថ្នាក់ទី5 I go to school with my friend Chinda ណាខ្ញុំទៅសាលាជាមួយមិត្តរបស់ខ្ញុំ Chinda She has a small blue bag នាងមានកាតាបតូចពណ៌ខៀវមួយ She has two blue pen a red pen and some greenin her bag នាងមានប៊ិចពណ៌ខៀវ2ក្រហម1និងខ្មៅដៃពណ៌មួយចំនួនក្នុងកាតាបរបស់នាង I have a big bag ខ្ញុំមានកាតាបធំ1 My bag is green ដែលកាតាបរបស់ខ្ញុំពណ៌បៃតងយើង gray នេះគឺថាក្បាលដៃពណ៌បាទអញ្ចឹងសម្រាប់អត្ថបទខ្លីរបស់យើងក៏បានបញ្ចប់តែត្រឹមនេះយើងចូលទៅដល់បន្តទៀតយើងសិក្សាទៅលើ number 2 ask and answer the question ដល់សួរនិងឆ្លើយសំណួរយើងសួរនិងឆ្លើយសំណួរយើងឆ្លើយសំណួររបស់យើង who is Dara friend អញ្ចឹងថានោះណាគឺជាមិត្តរបស់ DaraNumber 1 answer របស់យើង Chinda យើងមកថា Chinda Who has a big bag? នោះណាមានកាតាបធំ Dara What color is Chinda bag? តើ Chinda តើកាតាប Chinda ពណ៌អ្វី? Blue bag What color are Chinda pen?តើចិត្តដាមានបិចពណ៌អ្វីខ្លះ
យើងអាចឆ្លើយថាពណ៌អ្វីខ្លះគាត់មាន jersey has to blue pen and red pen red pen អញ្ចឹងគេថានាងមានបិចពណ៌ខៀវ2ឬក្រហម1អញ្ចឹងសម្រាប់សំដៅចម្លើយរបស់យើងបានបញ្ចប់ចូលជាបន្តទៀតយើងសិក្សាទៅលើចំណុច D phonic and a phonic phonic យើងប្រែថាការបញ្ចេញសំឡេងអញ្ចឹង listen point and repeat ស្ដាប់ចង្អោលនិងថាតាម chipboard board យើងប្រែថាទូក cause យើងប្រែថាអោធំ goods យើងប្រែថាពពែ goal ថាទីលានថាកន្លែងយើងចាំបាល់ហើយយើងដូចយើងហៅថាទីដៅ goal នឹងយើងហៅថាទីដៅសម្រាប់បាល់ទាត់កន្លែងអ្នកចាំ goal នឹងគឺ goal អ្នកចាំទីអញ្ចឹងយើងប្រែថាទីដៅសម្រាប់បាល់ទាត់ soup the soup soup នឹងថាពពុះសាប៊ូបាទអញ្ចឹងយើងចប់តែប៉ុណ្ណឹងយើងចូលទៅ conversation របស់យើង E the conversation ជាប្រធានការសន្ទនា Number 1 listen to your teacher then repeat ស្ដាប់គ្រូរបស់អ្នកបន្តមកថាតើយើងចូលទៅដល់ conversation របស់យើងដែលវាទូអង្គចិន្តា What do you hear in the small bag? What do you hear in the small bag?តើអ្នកមានកាតាបតូចរបស់អ្នកទេតើអ្នកមានកាតាបតូចរបស់អ្នកទេយើងតារាឆ្លើយថា I have a blue pen and a black pen in my small bag ណាខ្ញុំមានបិចខ្ញុំមានបិចពណ៌ខៀវហើយនឹងបិចពណ៌ខ្មៅនៅក្នុងកាតាបរបស់ខ្ញុំអញ្ចឹងសំដៅនេះខ្ញុំប្រែខុសបើនិយាយថា What do you have in your small bag? តើអ្នកមានអ្វីខ្លះនៅក្នុងកាបូបតូចរបស់អ្នក I have a blue pen and a black pen in my small bag តើខ្ញុំមានបិចពណ៌ខៀវហើយនឹងបិចពណ៌ខ្មៅនៅក្នុងកាតាបតូចរបស់ខ្ញុំយើងទី2ចូលទៅដល់បន្តទៀត What do you have in your big bag? តើអ្នកមានអ្វីនៅក្នុងកាតាបធំរបស់អ្នក I have a cast and two small book in my big bag. ណាខ្ញុំមានអាវធំហើយនឹងសៀវភៅតូចពីរក្បាលនៅក្នុងកាតាបធំរបស់ខ្ញុំDo you have a pen in your big bag? តើអ្នកមានប៊ិចនៅក្នុងកាតាបធំរបស់អ្នកទេ?ខ្ញុំឆ្លើយថា Yes, I do. ណាចាឬក៏បាទខ្ញុំមាន Do you have a pencil in your bag? តើអ្នកមានខ្មៅដៃនៅក្នុងកាតាបរបស់អ្នកទេ?អញ្ចឹងចម្លើយ No, I don't. ទេខ្ញុំមិនមានទេអញ្ចឹងសម្រាប់ conversation របស់យើងប៉ុណ្ណឹង
ចូលទៅបន្តទៀតបាយ៉ាងហ្នឹងអឺចូលមកញ៉ៃព្រោះកាប់ហ្នឹងកាប់មកម៉ោង14មក2មក2អាមក2សុំចាំបន្តិចអូខេចាំជាសុំបើទោះវល់តិចបាទយើងចូលមកដល់វារៀនបន្តទៀត F writing យើងក៏ writing យើងប្រែថាការសរសេរ One writes the correct words in the notebook បើថាសរសេរពាក្យត្រឹមត្រូវទៅក្នុងសៀវភៅរបស់អ្នកយើងគេឲ្យចូលសរសេរពាក្យត្រឹមត្រូវចូលទៅក្នុងសៀវភៅរបស់អ្នកដូចពាក្យនេះនេះយើងនៅថា board T O A B board shop shop goal cost goods goods អញ្ចឹងតែប៉ុណ្ណឹងទេអញ្ចឹងចំណុចទី2 makes the words about which the picture and write in the notebook អញ្ចឹងគេឲ្យយើងគូបគងពាក្យខាងលើជាមួយនឹងរូបភាពហើយសរសេរចូលទៅក្នុងសៀវភៅរបស់អ្នកអញ្ចឹងសម្រាប់វីដេអូនេះរាល់កំហុសឆ្គងយ៉ាងណានោះក៏សូមលើអភ័យទោសដែរព្រោះថាមានពេលខ្លះក៏រវល់ខ្លះដែរអញ្ចឹងមានការរំខានខ្លះខ្លះអញ្ចឹងរាល់កំហុសឆ្គងនេះក៏សូមអភ័យទោសផងហើយសម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe សូមជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីជាបន្តបន្ទាប់ទៀតសូមអរគុណ